សង្គ្រាមនៅបច្ចុប្បន្នបងប្អូនត្រូវដឹងថាសង្គ្រាមនៅក្នុងពេលបច្ចុប្បន្ននេះមិនទាន់ចប់ជាស្ថាពរឬមួយក៏មិនទាន់ចប់អីស្រឡះទេបងប្អូនចាមានត្រឹមតែបាត់ឈប់បាញ់អានឹងគឺជាស្ថានភាពដ៏ផុយស្រួយមួយដែលយើងកំពុងតែប្រឈមមុខខ្ពស់ខ្លាំងមែនទែនបងប្អូនតើប្រទេសយើងខ្លាចជាទីលានសារអាវុធមែនទេបើយើងមិនស៊ូហើយបើយើងមិនយល់ច្បាស់ជាជ្រៅខ្លួនហើយបងប្អូនចាបងប្អូនដឹងបាយ័តសង្គ្រាមពិភពលោកបច្ចុប្បន្ននិងសង្គ្រាមសៀមឈ្លានពានខ្មែរនេះសុទ្ធតែស្ថិតនៅក្នុងសេណារីយ៉ូនៃសង្គ្រាមរបស់គេទាំងអស់បងប្អូនចាឥឡូវចាបងប្អូនមុនដំបូងគេខ្ញុំចង់ឲ្យបងប្អូនផ្ដោតទៅលើរឿងពីរសិនហើយចាំតាមដានបន្តទៀតរាប់ចាប់ពីនៅមជ្ឈមបូព៌ាអាស៊ីអាគ្នេយ៍និងនៅអឺរ៉ុបចាចំណុចទី1ការដំឡើងពន្ធដើម្បីស្ថិរភាពសេដ្ឋកិច្ចឬទប់ទល់សេដ្ឋកិច្ចត្រៀមមុននិងគម្រាមទុកមុនចំណុចទី2ទប់ទល់ជនអន្តោប្រវេសន៍ដើម្បីជៀសវាងអាចនាំបញ្ហាផ្ទៃក្នុងនៅក្នុងរឿងនេះបងប្អូនក៏បានយល់ហើយថាតើខ្ញុំចង់សម្ដៅទៅលើប្រទេសណាបន្តមកទៀតគឺពួកគេនឹងចាប់ផ្ដើមធ្វើសង្គ្រាមជាចំហតែម្ដងបងប្អូនចាចំណុចទី1គឺនៅការសាទី2ជួយអ៊ុយក្រែនបំផាក់ឥទ្ធិពលរុស្ស៊ីនិងចង់បានរ៉ែពីអ៊ុយក្រែនចំណុចទី3សង្គ្រាមថៃឈ្លានពានខ្មែរនេះគឺសុទ្ធតែគេអ្នកផ្គត់ផ្គង់ទាំងអស់ចំណុចទី4សង្គ្រាមកោះតៃវ៉ាន់ដើម្បីគម្រាមចិននិងបានជំរុញឲ្យជប៉ុននឹងតតាំងជាមួយនឹងចិនថែមទៀតផងចំណុចទី5ល្បីសង្គ្រាមនឹងជាលេសនៅក្នុងរឿងនយោបាយគឺវាយវេណេស៊ុយអេឡាដើម្បីគ្រប់គ្រងប្រេងមុននឹងបន្តទៅធ្វើសង្គ្រាមនៅអឺរ៉ុបនិងមជ្ឈមបូព៌ាចំណុចទី6ប្រកាសសង្គ្រាមវាយយកកោះ Greenland ចាក៏ប៉ុន្តែដោយសារតែពលសម្ព័ន្ធមិត្តនឹងវាយប្រហារខ្លាំងពេកក៏ដកថយមួយជំហានទៅវិញទៅបងប្អូនចំណុចទី7សង្គ្រាមវាយអ៊ីរ៉ង់នឹងគឺចង់ប្រើប្រាស់កម្លាំងសម្ព័ន្ធមិត្តនិងប្រើមូលដ្ឋានកងទ័ពដើម្បីបញ្ចប់អ៊ីរ៉ង់ដើម្បីគ្រប់គ្រងលើមជ្ឈមបូព៌ាហើយតើរឿងទាំងអស់នេះបងប្អូនសាកគិតមើលខ្លួនឯងរឿងទាំងអស់នេះគឺជារឿងរៀបចំហើយឬមួយក៏ជារឿងចៃដន្យចាបងប្អូនរឿងនឹងអត់ពិបាកនៅក្នុងការគិតទេព្រោះដោយសារតែពួកគេនឹងគឺបានជន់តាំងពីមជ្ឈមបូព៌ាចូលមកដល់អាស៊ីអាគ្នេយ៍បន្តទៅអឺរ៉ុបទៀតនិងត្រឡប់ទៅខាងមជ្ឈមបូព៌ាវិញអញ្ចឹងហើយបងប្អូនចាទៅនៅក្នុងសង្គ្រាមសៀមឈ្លានពានខ្មែរនេះបើសិនជាខ្មែរមិនយល់ទេគឺប្រកាសជាជ្រុលខ្លួនហើយបងប្អូនចាហើយតើជ្រុលខ្លួននឹងជ្រុលខ្លួនរឿងអីគេឬតែនិយាយពីជ្រុលខ្លួននឹងប៉ុន្តែអត់ដឹងថាជ្រុលខ្លួនទៅលើរឿងអីគេគឺជ្រុលខ្លួនឲ្យទឹកដីខ្មែរនឹងខ្លាយទៅជាកន្លែងសាអាវុធណាបងប្អូនត្រូវដឹងថាចេះមិនមែននៅសុកអ៊ីស្រាអែលនឹងគេជួយផ្គត់ផ្គង់អាវុធដល់ច្រើននឹងបច្ចេកវិទ្យាខ្ពស់ដល់សៀមទេបងប្អូនចាហើយពួកគេនឹងគឺបានជួយគ្នានៅក្នុងការធ្វើសង្គ្រាមនៅការសាផងដែរបើសិនជាបងប្អូនអត់ដឹងរឿងហ្នឹងទេបងប្អូនឯងបាននិយាយចំទៅសិតតែគ្នាពួកវាទាំងអស់បងប្អូនសិតតែគ្នាគេទាំងអស់ហ្នឹងដោយសារតែបែបហ្នឹងហើយបងប្អូនបានខ្មែរយើងប្រើប្រាស់ការទប់ទល់និងយកពីស្ថានភាពហ្នឹងគឺជារឿងដែលល្អបំផុតហើយបងប្អូនចាដើម្បីអាចគេចផុតពីសង្គ្រាមនៃសេណារីយ៉ូរបស់មហាអំណាចនិងមហាចតារបស់សៀមអីចឹងទៅសង្គ្រាមនៅបច្ចុប្បន្នបងប្អូនត្រូវដឹងថាសង្គ្រាមនៅក្នុងពេលបច្ចុប្បន្ននេះមិនទាន់ចប់ជាស្ថាពរឬមួយក៏មិនទាន់ចប់អីស្រឡះទេបងប្អូនចាមានត្រឹមតែបាត់ឈប់បាញ់អានឹងគឺជាស្ថានភាពដ៏ផុយស្រួយមួយដែលយើងកំពុងតែប្រឈមមុខខ្ពស់ខ្លាំងមែនទែនបងប្អូនដូច្នេះឲ្យពួកយើងទាំងអស់គ្នាត្រូវតែតស៊ូឲ្យកុំរអ៊ូអីបងប្អូនចាកុំចាញ់សង្គ្រាមចិត្តសាស្ត្រឲ្យមួយវិញទៀតនឹងការញុះញង់ឲ្យឈ្លោះគ្នាទោះបីជាជួបរឿងអ្វីក៏ដោយបងប្អូនរួចហើយក៏គិតថយក្រោយមកវិញមកបងប្អូនចាគិតថាចេះយើងមិនមែនខ្សោយទេប៉ុន្តែយើងយល់បងប្អូនយើងយល់ពីស្ថានភាពយើងយល់ពីស្ថានភាពជាក់ស្ដែងបច្ចុប្បន្នវាបែបម៉េចហើយបើសិនជាយើងអត់យល់ទេបើសិនជាយើងជ្រុលខ្លួននឹងជួបរឿងអ្វីបងប្អូនសាកសួរខ្លួនឯងមើលកុំគិតខ្លីបងប្អូនចាគួរតែគិតឲ្យវែងហើយកុំលេងជាមួយនឹងភ្លើងឲ្យសោះបងប្អូនកុំលោលេងជាមួយនឹងសង្គ្រាមជាពិសេសនឹងអាសង្គ្រាមនឹងគឺវាពិបាកខ្លាំងណាស់បងប្អូនចាគួរតែគិតថាធ្វើយ៉ាងណាដើម្បីមិនឲ្យមានសង្គ្រាមកុំឲ្យកងទ័ពក៏ដូចជាប្រជាពលរដ្ឋនឹងនៅតែបន្តស្លាប់ហើយរបួសអីចឹងទៅរួមទាំងកុំឲ្យមានការខូចខាតលើនឹងណាបងប្អូនពីព្រោះថាយើងក៏បានដឹងដែរបងប្អូនចាសង្គ្រាមនេះមិនមែនរវាងខ្មែរនិងសៀមទេគឺមានសង្គ្រាមដ៏ធំមួយនឹងត្រៀមទុំនៅពីក្រោយភ្លាមរួចហើយសង្គ្រាមគឺមិនអាចបញ្ចប់ដោយអាវុធទំនើបទាំងសងខាងទេបងប្អូនពីព្រោះថាខាងណាក៏មានដែរឲ្យតែស្ថិតនៅក្នុងកម្រិតមួយដែលប្រឈមធំបំផុតប៉ុន្តែដើម្បីអាចគេចផុតតើយើងគេចបានកម្រិតណានិងតស៊ូបានកម្រិតណាអានឹងទៅជាការជ្រើសរើសនិងការដើរលើផ្លូវដ៏ត្រឹមត្រូវរបស់យើងដូច្នេះហើយពួកយើងត្រូវតែជឿជាក់ទៅលើការសម្រេចចិត្តរបស់រាជរដ្ឋាភិបាលរបស់យើងបងប្អូនជាចុងក្រោយបងប្អូនណាត្រូវតែជឿទុកចិត្តទៅលើរាជរដ្ឋាភិបាលជឿទុកចិត្តទៅលើឋានៈដឹកនាំគ្រប់ជាន់ថ្នាក់ដើម្បីយើងក៏ដើម្បីជាតិយើងទាំងអស់គ្នាផងដែរជួបជុំស្រីនួននៅវីដេអូក្រោយ